ចាជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាចាជាពិសេសមកមីទាំងឡាយនេះខ្ញុំធម្មតារាល់ថ្ងៃគឺជាស្ត្រីមេផ្ទះនិងជាអ្នកម្ដាយមេរូបចាហើយថ្ងៃនេះនេះខ្ញុំមានមុខម្ហូបមួយមុខចង់មកណែនាំទៅដល់អ្នកម៉ាក់ទាំងអស់គ្នាផងដែរចាមុខម្ហូបរបស់ខ្ញុំថ្ងៃនេះមានឈ្មោះថាមាន់ជៀនតើឥឡូវយើងទៅធ្វើទាំងអស់គ្នាចាតើឥឡូវយើងចាប់ដើមធ្វើចាយើងមានភ្លើងមាន់ចំនួន 500 ក្រាមស្មើនឹងកន្លះគីឡូដែលខ្ញុំបានលាងសម្អាតនឹងឆូតរួចរាល់ងាយស្រួលក្នុងការប្រឡាក់គ្រឿងចាហើយឥឡូវគ្រឿងផ្សំរបស់យើងមានដូចជាចាខ្ទឹមបុករួចចំនួន 5 គ្រាប់គឺយើងដាក់ទាំងអស់តែម្ដងចាតទៅទៀតគឺស្ករសចំនួន 1 ស្លាបព្រាចាតទៅទៀតគឺទឹកស៊ីអ៊ីវចម្អិនមេគី ចាតែផ្សំពីសណ្ដែកសៀងខំជាតិពិតៗដែលស័ក្តិសមជាមួយនឹងម្ហូបឆាបាយឆានិងសាច់ប្រឡាក់ជាដើមទឹកប្រេងខ្យងមេគីចាទឹកប្រេងខ្យងមេគីផ្សំពីអ៊ូស្ទ័រដែលមកពីប្រទេសជប៉ុនចាដែលធ្វើឲ្យម្ហូបប្រចាំថ្ងៃនេះខ្ញុំមានក្លិនឈ្ងុយចានឹងរសជាតិកាន់តែឆ្ងាញ់ចាឥឡូវយើងដាក់គ្រឿងរួចរាល់ហើយយើងធ្វើការប្រឡាក់ទាំងអស់គ្នាចឹងយើងពាក់ត្រាំដៃសិន អញ្ចឹងយើងធ្វើការចម្អិនទាំងអស់គ្នាចា៎បើកភ្លើងដាក់ខ្ទះឲ្យក្តៅយើងនឹងដាក់ប្រេងឆាចូលចា៎អញ្ចឹងយើងធ្វើការជៀននេះយើងដាក់ប្រេងមិនច្រើនទេគឺយើងដាក់ប្រេងឆាចូលជៀនចំនួន 4 ស្វាគមន៍មែនតើចារួចរាល់ហើយគ្រាន់តែឃើញទៅចង់ញ៉ាំដែរមែនទេចាមួយនេះគឺមិនអាចខ្វះបានទេចាគឺទឹកស៊ីអ៊ូវជ្រលក់មេគីចាទឹកស៊ីអ៊ូវជ្រលក់មេគីគឺជាតួអង្គសំខាន់សម្រាប់មុខម្ហូបរបស់យើងថ្ងៃនេះចាទឹកស៊ីអ៊ូវមេគីចាគឺតែងតែមានវត្តមាននៅលើតុបាយរបស់អ្នកខ្ញុំជាប្រចាំ ចាឃើញទេនាងខ្ញុំតែងតែចម្អិនម្ហូបអាហារជាមួយនឹងគ្រឿងទេសមេគីចាពីព្រោះជាផលិតផលដែលនាងខ្ញុំជឿទុកចិត្តចាជាផលិតផលតែផ្សំពីធម្មជាតិពិតៗចានេះស្រួលក្នុងការចម្អិនម្ហូបអាហារបានយ៉ាងលឿននិងធ្វើឲ្យម្ហូបអាហារប្រចាំថ្ងៃរបស់នាងខ្ញុំកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់ចាហើយធ្វើឲ្យក្រុមគ្រួសាររបស់ខ្ញុំមានភាពរីករាយរាល់ពេលទទួលទានអាហារជុំគ្នា ចាដូច្នេះមកមីទាំងអស់គ្នាចាកុំភ្លេចសាកល្បងប្រើគ្រឿងទេសមីគីទាំងអស់គ្នាណាចាគ្រាន់តែលោកអ្នកមានគ្រឿងទេសមីគីនៅក្នុងផ្ទះគឺអាចចម្អិនអាហារបានយ៉ាងឆ្ងាញ់ដូចជានាងខ្ញុំចង់ដែរចាអរគុណច្រើនសម្រាប់ថ្ងៃនេះចាលាសិនហើយចា